นายกรัฐมนตรีไทยสังคมบรรโตการตูดคลักขมุนแผ่นได้ชิมวยฉันขณะประเทศต่างปีปรองเปลี่ยนปนลื่นการสร้างซ่องพลังได้ไทยหนึ่งลาวทุสนิกชนจิตใจเมตรีนายกรัฐมนตรีไทยโลกเศรษฐาท้าวิสินสังคมท้าประเทศฉันหนึ่งบรรจุคลักขมุนแผ่นได้แยกบุญขบาร์ทิศตะการประเทศไทยในขนมเป้ฉับฉับดีบรรทออปีมรณะพิบอรบคลักขมุนชมูลินหุยขณะได้ประเทศต่างปีบันปรองเปลี่ยนขณีในขนมการเป็นเลื่อนการเงี้ยและการตบจบเพลิดได้ระเบียงประเทศต่างปีดาวฉลองกัดประเทศลาวลูกเศรษฐาบันอุดังท่าลูกวังยีรัฐมนตรีการประเทศจันบันคอนโทรลสำนักอรบลูกในขนมการบรรจุคลักขมุนแผ่นดามวยกบาร์ติสเตอร์ประเทศไทยดาวบันไทม์ท่าคลักขมุนแผ่นดาเยะគឺជានិមិត្តរូបនៃទំនាក់ទំនងទ្វេភាគីដ៏កក់ក្ដៅរវាងប្រទេសទាំងពីរនៅក្នុងរយៈពេល750ឆ្នាំមកនេះលោកបាននិយាយបន្ទាប់ពីជំនួបជាមួយរដ្ឋមន្ត្រីចិននៅឯវិមានរដ្ឋាភិបាលក្នុងរាជធានីបាងកកថាប្រទេសថៃមិនមានខ្លាឃ្មុំផេនដាទេយ៉ាងណាអវត្តមានរបស់ខ្លាឃ្មុំផេនដាមិនបានឆ្លកបញ្ចាំងពីទំនាក់ទំនងការទូតជិតស្និទ្ធរបស់យើងជាមួយប្រទេសចិននៅក្នុងរយៈពេល50ឆ្នាំចុងក្រោយនេះឡើយសួនសត្វឈៀងម៉ៃពីមុនបានចិញ្ចឹមសត្វខ្លាឃ្មុំផេនដាយ៉ាក់ពីក្បាលដែលបានទៅដល់សួនសត្វនេះនៅក្នុងឆ្នាំ2003ក្នុងនាមជាទូតសុឆន្ទៈសត្វខ្លាឃ្មុំផេនដាឈ្មោះហ្សងហ្សងបានងាប់នៅឆ្នាំ2019ហើយខ្លាឃ្មុំផេនដាឈ្មោះលីនហ៊ុយបានងាប់កាលពីឆ្នាំមុនលោកសេដ្ឋាក៏បានបន្តអញ្ជើញប្រធានាធិបតីចិនលោកស៊ីជីនពីងមកបំពេញទស្សនកិច្ចនៅប្រទេសថៃនៅឆ្នាំក្រោយដើម្បីប្រារព្ធខួបលើកទី50នៃទំនាក់ទំនងថៃនិងចិនលោកបានបរិយាយថាគណៈដែលប្រទេសទាំងពីរត្រូវប្រារព្ធខួបលើកទី50នៃទំនាក់ទំនងការទូតនៅឆ្នាំក្រោយខ្ញុំបានបន្តការអញ្ជើញលោកស៊ីដើម្បីធ្វើទស្សនកិច្ចផ្លូវការនៅប្រទេសថៃគូជម្រាបថាដំណើរការទស្សនកិច្ចរបស់លោកវ៉ាងនៅក្នុងប្រទេសថៃត្រូវបានបញ្ចប់នៅថ្ងៃច័ន្ទទី29ខែមករាកន្លងទៅនេះក្នុងអំឡុងដំណើរទស្សនកិច្ចនេះភាគីទាំងពីរបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងលើកលែងឋានៈការទៅវិញទៅមកដែលអនុញ្ញាតឲ្យអ្នកកាន់លិខិតឆ្លងដែនថៃនិងចិនស្នាក់នៅដោយគ្មានឋានៈការរយៈពេល30ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី1ខែមីនាឆ្នាំ2024បន្ថែមលើនោះរដ្ឋមន្ត្រីចិនបានឲ្យដឹងថាប្រទេសចិននិងថៃត្រូវតែពន្លឿនការសាងសង់ផ្លូវរថភ្លើងល្បឿនលឿនដែលបានគ្រោងទុកតភ្ជាប់ប្រទេសទាំងពីរដោយឆ្លងកាត់ឡាវលោកវ៉ាងមិនបានបង្ហាញពីពេលវេលាកំណត់នោះទេប៉ុន្តែរដ្ឋាភិបាលបច្ចុប្បន្នរំពឹងថាផ្លូវប្រវែង873គីឡូម៉ែត្រនៅក្នុងប្រទេសថៃនឹងដំណើរការនៅឆ្នាំ2028ក្រោមកំណត់ផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយផ្លូវមួយដែលជាផែនការពាណិជ្ជកម្មនិងហេដ្ឋារចនាសម្ព័ន្ធសកលដឹកនាំដោយប្រធានាធិបតីចិនលោកស៊ីជីនពីងរដ្ឋនីបេកាំងបានជំរុញឲ្យមានបណ្ដាញផ្លូវដែកល្បឿនលឿនដែលតភ្ជាប់ទីក្រុងគុនមីងភាគនិរតីនៃប្រទេសចិនទៅភាគខាងត្បូងប្រទេសសិង្ហបុរីផែនការនេះមានផ្លូវចំនួន3ដែលមានប្រភពចេញពីទីក្រុងគុនមីងឆ្លងកាត់ប្រទេសមីយ៉ាន់ម៉ាថៃនិងវៀតណាមបន្ទាប់មកចូលរួមនៅរាជធានីបាងកកការសាងសង់ផ្នែកនៅក្នុងប្រទេសថៃត្រូវបានពន្យាពេលនៅក្នុងប៉ុន្មានឆ្នាំថ្មីៗនេះដោយសារហេតុផលជាច្រើនរាប់ចាប់ពីការចែករំលែកតម្លៃដល់ការរីត្បាតនៃជំងឺ COVID-19 ក្រសួងការបរទេសចិនបានដកស្រង់សម្ដីលោកវ៉ាងដែលប្រាប់នាយករដ្ឋមន្ត្រីថាប្រទេសថៃនិងចិនត្រូវតែជំរុញការអនុវត្តដំបូងនៃគោលគំនិតតភ្ជាប់ចិនឡាវនិងថៃយោងតាមប្រទេសថៃការសាងសង់ដំណាក់កាលទី1ពីទីក្រុងបាងកកទៅកាន់ខេត្តនគររាជសីមារួចរាល់ជាង 15% ហើយគួរតែដំណើរការបាននៅឆ្នាំ2027ខណៈជើងទី2គួរតែរួចរាល់នៅឆ្នាំ2028ផ្នែកប្រទេសថៃត្រូវបានពន្យាពេលនៅក្នុងឆ្នាំ2016នៅពេលដែលរាជធានីបាងកកបដិសេធការផ្តល់ហិរញ្ញវត្ថុរបស់ចិនដោយសារតែអត្រាការប្រាក់ខ្ពស់ក្រោយមកពួកគេបានយល់ព្រមនៅក្នុងការចំណាយលើការសាងសង់ទាំងមូលចំនួន179,000លានបាតសម្រាប់ដំណាក់កាលដំបូង252គីឡូម៉ែត្រដោយប្រជាជនទទួលខុសត្រូវលើការដំឡើងប្រព័ន្ធការរចនានិងលទ្ធកម្មរថភ្លើងដំណាក់កាលទី2គឺតភ្ជាប់ពីខេត្តនគររាជសីមាទៅខេត្តនងខៃ